អាគីវឌ្ឍនៈធ្លាប់ជាអាគីដែលខ្ពស់ជាងគេបំផុតនៅទីក្រុងភ្នំពេញចាប់តាំងពីឆ្នាំ2014ដល់ឆ្នាំ2021ស្រាប់តែមានអាគីមួយនៅកោះពេជ្រសង់រួចរាល់ដែលមានកម្ពស់រហូតដល់210ម៉ែត្រហើយនេះជាអាគី Morgan Tower ដែលស្ថិតនៅកោះពេជ្រតែតំណែងជាអាគីខ្ពស់ជាងគេបំផុតបានតែមួយឆ្នាំក៏ធ្លាក់ទៅលើ The Peak ដែលមានកម្ពស់រហូតដល់212ម៉ែត្រចូលដល់ឆ្នាំ2023នេះតើអាគីណាដែលខ្ពស់ជាងគេបំផុតដែលបច្ចុប្បន្នបានចប់ការសាងសង់គ្រោងអាគីហើយមានកម្ពស់រហូតដល់218ម៉ែត្រដែលជាធម្មតានៅពេលយើងជិះឡើងស្ពានជ្រោយយ៉ាវ៉ាបើកលេខមកត្រង់ប្រកាសជាមើលឃើញផ្លាកអាគីមួយនេះឈ្មោះថា Morgan ដែលអាគីទី2មានកម្ពស់ខ្ពស់ជាងអាគីទី1ចម្ងាយយន្តឡើងបានត្រឹមជាន់ទី53ទេហើយយើងត្រូវដើរចម្ងាយជើង2ជាន់ថែមទៀតដើម្បីឡើងទៅដល់ផ្លាក Morgan ដែលនិយាយបានថាជាចំណុចដែលខ្ពស់ជាងគេបំផុតនៅទីក្រុងភ្នំពេញបច្ចុប្បន្នអាគីខ្ពស់ដែលនៅក្នុងគម្រោងមានច្រើនណាស់តែអាគីដែលបានបញ្ចប់ការសាងសង់ដល់ដំបូលគឺមានមិនទាន់ច្រើនទេ